យហ៎ អត់បាត់ហ៎ អូ បាត់គីមី បាត់សេរីនៅក្នុង3ទៅនឹង1ឬក៏យើងទៅកាន់វគ្គមួយទៀតដូចគ្នា អីយ៉ាយើងបានឃើញនៅ early បាទសម្រាប់ team Max បាទមានការចង់ចូលទៅក្លុកដើម្បីបន្ថយនៅក្នុងការ speed farm របស់ Lin បាទគ្រាន់តែចូលទេបាទមកឲ្យ អញ្ចឹងអី បាទ ស្មុកវានៅក្នុង early នេះរៀងពិបាកប៉ុន្តែដល់ពេលចូល team fight វាធំ បាទ បាទលៀមលៀមបើកនេះដេញដូចគ្នាយកបានជាមួយនឹង objective ដែរទេសាកសួរអាចចូលបាននោះទេជាមួយនឹងការបើកពុះ ultimate retreat យកបានជាមួយនឹងថថដូចគ្នាមកដែរប៉ុន្តែ King Ari កាប់បីតង់បើក spell ឈៀងវិញដូចគ្នាចាក់យកឈៀងសកូពីនេះមកវិញហើយពីប៊ីមកប៉ុន្តែកលេចទៅមើល back line ជាប់លូអ៊ីបាត់បងលូអ៊ីបាត់ទៅហើយវាយជាបន្តទៅលើ Cadenza Cadenza បីមានបញ្ហាដូចគ្នាមកដែរ load ultimate ដកថយចំពេលនេះបោកមកខាងក្រោយភ្លាមភ្លាមជាមួយនឹង Cypher ក៏នឹងចិត្តនឹងដូចគ្នាអូចាស់ឈឺមែន បាទឈឺ ពីមកមកនោះ អីយ៉ា គេ អីយ៉ា មកហើយសាក់ស៊ូក៏មកដល់ជាមួយនឹង Yin Sin ជាមួយនឹង Hero Chain Game បាទ បាទ កន្លែងនេះអស់ហើយគេគេ trade ឲ្យ ឲ្យនេះផុចបានបាទបាទ បាទចំណេញអត់ខាតទេសម្រាប់ team Max និយាយទៅ flow damage reduction ផងដែរបាទ បាទកាប់ស្តានមួយជាប់ភ្លាមភ្លាមបោកវាយមួយអូជាប់កជាប់ទៀតអូភ្លាមភ្លាមលត់ជាប់មកពីកណ្ដាលសាចាប់ធ្ងន់ជាប់ទៀតទូសូលវាយពេញមែនពីលូអ៊ី Can no one can stop Louis right now. Double kill ក៏ដូចជាបាត់បង់3 hero នៅខាងលើដូចគ្នាកលែងទៅមើលអត់ទេយើងកលែងទៅមើលទាំងអស់គ្នាកលែងទៅមើល level ចាំងឥឡូវ level 9 stone នឹងស្មើដូចគ្នាប៉ុន្តែ Lin អាចនឹង level 10តអត់បើនេះគឺលឹងពីលូអេមកហើយជាមួយនឹងការឆែកម៉ែឃើញជាមួយនឹងសាក់ស៊ូដូចគ្នាមកចូលដល់តនៅតតដល់អត់តទេទៅតនៅតែជួពុស្តាន់អត់ទៅបានយកទៅជាមួយនឹងការផ្ទុះបាត់បង់ជាមួយនឹងកណ្ដាលសាមួយជួនកដូចគ្នាមកដែរប៉ុន្តែសមាជិករបស់ការទេម៉េចកំពុងធ្ងន់ធ្ងរវិញដូចគ្នាមកដែរភ្លាមភ្លាមសាក់ស៊ូក៏ដូចជា live ប៊ីម៉ូដកថយតពេលវេលាភ្លាមភ្លាមមានការដិតជួយដូចគ្នា បាទអស់ពីស្មើ ដាច់សាំងហើយឥឡូវចេញ Immortal អេវិគីផាំងហូផាំងដាក់មកទីទៀតចុះសាំងថែមស្តានទៀតពីរស្តានត្រួតគ្នាយកដល់បោកវាយទៅលើវិគីបាត់បោកទៅវិគីបាត់ហើយ ដាច់ហើយដាច់ហើយបាទ បាទកាប់បាញ់កាប់បាញ់កាប់បាញ់ធួនមួយកាក់មីលៀនភ្លាមភ្លាមគេបោកវាយមនុស្សយកតែម្ដង អេ4-1បង កណ្ដាលសាទៅក្នុង មកហើយ អេអស់អាទេគេយកប៉ម នេះគេវាយ ចង់តាណាសរសាកាប់បីដៃភ្លាមភ្លាមយកបានប៉មជាមួយនឹងឆាថែមស្តានវាយទៅលើកណ្ដាលសាកណ្ដាលសាសមដៃដល់ទៅឆែយកតែម្ដងជាមួយនឹងការក្រុងនេះផ្ទុះមួយដកថយជាមួយនឹងការ flicker អស់ហើយពី Secret កាប់បីតង់អីមីញូដកថយមកវិញពី King Harry King Harry គេអាចនឹងបោកមកខាងក្រោយវិញណាបោកមកវិញវាយដូចគ្នាប៉ុន្តែ mid lane លីងភ្លាមភ្លាមបាត់បង់ជាមួយនឹង King Harry មកវិញដូចគ្នាមកដែរជាមួយនឹងការ trade kill ខាងលើកំពុងដេញវាយឡាយអាចនឹងធ្ងន់ធ្ងរប៉ុន្តែឡាយដិតឈឺខ្លាំងណាស់ជាមួយនឹង True Damage ដិតដល់ដល់ដាច់ ចូល ប៉ុន្តែ Killing Spree ដូចគ្នាមកដែរ kill ចូលទៅលើសាក់ស៊ូ ចូល យក trade mid lane បាត់បង់ mid lane បានហើយជាមួយ Cypher ធីមអេ Cypher បាត់បង់ Cypher បានហើយដិតជាបន្តទៅលើ Cadenza True Damage ដិតរៀងឈឺគួរសមដូចគ្នាប៉ុន្តែគាត់ដូចជាមិនទាន់ចេញជាមួយនឹងវត្ត2ទេជាមួយនឹង Live អូ Live ឈឺ ដិតឈឺ បាទ ឈឺឈឺ តែ CK ឥឡូវបាន10 stake ណាបង Yeah. Sky Piercer 10 stake ជើងអញប្រមាថសម្រាប់ Bimo ឬក៏សាក់សួយ បើកនេះក្លឹងឆែកម៉ែបឃើញវត្តមានរបស់ King Ari ភ្លាមភ្លាមចូលកាប់យកទៅដល់ជាមួយនឹង King Ari ទូមួយអឺអស់បាស៊ីលភ្លាមភ្លាមមកមិនទាន់នោះទេ Secret អត់មានបញ្ហាកាប់បីតង់ King Ari លងបាត់ហើយម្នាក់ឯងភ្លាមភ្លាមមានអ្នកមក back up cover ដែរតែអត់មានទេបាត់បោជាមួយនឹង King Ari មួយសិនដូចគ្នាប៊ីម៉ូអត់តតាឆ្ងាយកំពុងមានការដេញពី Louis ដូចគ្នា បាទឥឡូវបានជាមួយនឹង Lord ក៏ដូចបាទ Oracle ក៏បានចូលទៅលើ Wiki ដូចគ្នាតែ ណោះគេដេញឯងគេបោក Lord ប្រាំងប៉ាំងឆាងអូសាស៊ូគេចាប់ជាប់បាត់ហើយពី Secret ភ្លាមភ្លាម Secret កំពុងដេញវាយវិញអីចាសាក់ទូខបាត់ហើយជាមួយនឹងការស៊ីចុងកាភ្លាមភ្លាម Secret ហើយមានបញ្ហាកាប់បីតង់យកតែម្ដងបាត់បងឬបាត់បងអត់ដាច់ទេជឿបាត់ហើយកុំបន្ថៃប៉ុន្តែខាងលើគ្មានដកថយទៅគ្មានមកដែរ Lord Secure ពី Galaxy Legend មួយមួយសិនមួយមួយសិនអីយ៉ាអឺលូអីចូលវាយដល់ក្នុងគេដិតទ្រូតមេយើងឈឺដូចគ្នាផងដែរភ្លាមភ្លាមអស់មីនៀនហើយ បាទ មួយមួយសិនមួយ តែ មួយ តែបាញ់បាញ់នេះយក Secret Secret ទៅបាន10 stake ឥឡូវដាច់ stake Sky Piercer វិញ បាទ ហ្នឹងហើយ ប៉មីតនេះចង់យកហើយ Harris អត់តមានអត់អូពេញអត់មែនលោតមួយសិនដូចគ្នានឹងដែរចាំប្រេប្រងជើងព្រួយជាមួយការពុះស្តាន់គវីក្បត់សាច់បាត់ទូយោដូចជាមិនឈឺនោះទេឡាយអត់មានបញ្ហាអូយចេញមកចេញជាមួយពីរតទៀតនោះ make play បណ្ដោយជាមួយនឹងការបេតវាភ្លេលួយអត់មានបញ្ហាដូចគ្នាមកដែរមានការដកថយឡតអត់ clear ទៅទេគេយ៉ាយ៉ាយ៉ាបើនេះរត់សា ចូល មានអារម្មណ៍ថា Team Max ចូលចិត្តបោកបញ្ឆោត បាទ យេក្រុមលុយល្មមហេ បាទ អឺបើយើងមើលទៅ Bimo ដូច គាត់ឈឺមក ដឹង copy Ultimate អ្នកណានេះ អូចងជើងជាប់បណ្ដោយភ្លាមភ្លាមបោកវាយវិញតែទេបាងនេះយកតែដល់បន្តិចពីមកបាត់បង់ជីវិតបាត់ហើយជាមួយនឹងលិនឆ្លៀតស៊ីចកេថែមមកយកទៀតចាប់ស្តាន់ជាប់3ហេរ៉ូជាមួយការដកកាប់យកតែដល់ភ្លាមភ្លាមកដេនសានេះមានបញ្ហាសោះជាមិនដែរប៉ុន្តែឡាយលូអ៊ីដេញគវីក្បាលខ្សែក្បាត់គវីអត់ដល់ទូសូលភ្លាមភ្លាមលត់គវីនវិញនៅគ្នាពី King Ares អត់ដាច់ទៀត អូ អត់ដាច់ទៀត អើយ បាទ បើនេះដេញយកតែម្ដងភ្លាមភ្លាមសាស៊ូអត់មានឱកាសនៅក្នុងការមកឡតនោះទេមានតែចាំ defense អេលត់កាប់ពី King Ares ភ្លាមភ្លាមសាន់ក៏មិនចាំដូចគ្នាមិនដែរ King Ares យ៉ាងមិនដែរ មក លត់ តនេះមកតនេះ មកតនេះសាស៊ូសាស៊ូវាយមនុស្សបណ្ដោយជ្រុលហើយមកតនវាយជាមួយនឹងកដេសាយកទៅកដេសាបាទទីលត់ចេញភ្លាមភ្លាមវាយអ្នក front line កាប់មកចាំការទៀតលត់ជាប់តាមជាប់ទៀតដូចគ្នាមិនដែរជំរឿប៊ីមកបោះស្មៅចូលពុះអាត់មេតភ្លាមភ្លាមចាប់ជើងជាប់ជើងពីរ៉ូជាមួយនឹងកាក្រនេះបាត់បង់អស់ពីរ៉ូ King Ares ក៏អស់ skill លត់អាត់មេតចេញវិគីចូលវាយមួយ3ប៉ុន្តែសាស៊ូវាយវិញជាមួយនឹងការ turn back ពី King Ares បោះស្មៅចំជាមួយនឹងឡាឈាមសបាត់ដៃដាច់យកតែម្ដងជាមួយនឹងការបោះ Shadow Clone ភ្លាមភ្លាមសល់តែពីររូបទេ defense ជាប់ឬមិនជាប់ឡតកាភ្លាមភ្លាមបើនេះយកតំណងជាមួយនឹងការយកបានធាស្រីនៅ Midland មាននេះក៏មានការការមកវិញដូចគ្នាសាក់ទៅវាយជាបន្តវាយលូអ៊ីមួយសាចាំកាត់ទៀតលូអ៊ីលូអ៊ីមានមានបញ្ហាដូចគ្នាមកដែរប៉ុន្តែមានការរត់ចូលតែតន់មានទូវាយជាមួយនឹងការបើកប្រឡាយតុបជាប់ទៀតទូមកបងប៉ាំងបាត់បោជួយលូអ៊ីមុនគេដូចគ្នាមកដែរតបទៀតជាប់ទៀត Oh my god សូម អូយ អូយ 2ទល់នឹង4នៅ 3 តែ 3 3 3 3បង 2ទល់3ហ៎ បាទ បាទ2ទល់នៅក្នុងពេលកើតមកតន់ហ្មងមីនានរុញ អូ បាទ ជួបពីរអើបុកវាយពីខាងក្រោយបុកវាយសម្រាប់ចិត្តវាយមនុស្សយកដល់ចាំការទៀតយកបានជួយធាវត្តរេនមីលេលើគ្នាមកដែរចាប់បងលត់ជន់លៀបលៀបបាត់បងជាមួយកដេសាកដេសាពីជាមួយពេលទូមកវិញបាត់បងជាមួយកដេសាសម្រាប់ចិត្តវាយយកដល់ពីមកសជាមិនដែរតថយបានដែរទេឡាយនៅក្នុងការប្រឡាយប៉ុន្តែទៀមានរៀងកំពុងវាយទៀដូចគ្នាមកដែរវិគីព្យាយាមក្នុងការដេញហើយក៏អត់ហ៊ានចូលរៀងជ្រៅដូចគ្នាសាស៊ូមានការដកថយបោះស្មោលៀបលៀបមានការដកថយដូចនេះមកអើយនេះនេះក៏មកដល់ដូចគ្នាជួយការបោកចូលជើងជាប់ពីរ៉ូ King Ari ក៏ដូចជាឡាយ អត់ដាច់ទេវ៉ាវទេម៉ែមួយ តែសាប់មានចំណុច2លន់អង្គុយជាមួយនឹងការធៀមកាប់យកដល់ទៅលើស៊ីកេតស៊ីកេតចេញចំណុច2ដូចគ្នាមិនដែរប៉ុន្តែកាប់ស៊ីកេតអត់ដាច់ទេអបលីកឺអបលីកឺសាស៊ូសូឡូជាមួយលូយប៉ុន្តែភ្លាមៗ King Ari ក៏អស់ស្គៀតដូចគ្នាមិនដែរអលីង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 ចូលមកចូលកវាយយកតំណងជាមួយនឹងលូអ៊ីទ្វីក្បាលខ្សែក្បាលបាបជាមួយនឹង King Ari មួយដូចគ្នាមិនដែរពីម៉ូគីឡូយ៉ាងមិនដែរការមកឡាយមានចំណុច2 Cyber បាត់បង់ចំណុចបាត់ហើយការមកវិញផ្ទុះទាន់ឬមិនទាន់ចុចកមួយដើម្បីពជាពេលសិនដូចគ្នាមិនដែរមិនខ្ចីវាយឡតទេវាយមនុស្សយកតំណងឡាយអត់បាត់បង់បាត់បង់ជាមួយនឹងឡាយមួយដូចគ្នាមិនដែរសិលពីរ៉ូតែម្ដងសាស៊ូជាមួយនឹងជីសុសិតុបផ្ទះតុបចេញនឹងចេញឡើងនេះតុបមិនចេញទេមកទៅភ្លាមភ្លាមវាយផ្ទះវាយផ្ទះវាយផ្ទះចេញចំណែកនៅក្នុងវគ្គនេះគឺបាត់ទៅលើ Galaxy Legend អូ